តោះសួស្តីគ្នាយើងថ្ងៃហ្នឹងខ្ញុំបរៀនសម្រាប់មេរៀននេះអត់មាន design អីទេប៉ុន្តែវាសំខាន់ដែរវាពាក់ព័ន្ធជាមួយនឹងការកែរូបឲ្យស្អាតហើយឲ្យវាស៊ីគ្នាជាមួយនឹង background ខាងក្រោយនេះអញ្ចឹងឥឡូវយើងត្រូវកែទៅលើកន្លែង highlight នេះ highlight ពណ៌និយាយចំពណ៌ទាំងមូលហ្មងអូខេឥឡូវយើងចូលទៅលើ layer មនុស្សរបស់យើងមកបន្ទាប់មកយើងយក channel ហើយគឺយើងបង្កើត alpha មួយកន្លែងនេះគឺហៅ alpha បង្កើត alpha ហើយយើងត្រូវ select យកកន្លែងណាដែលមានពណ៌ highlight អញ្ចឹងយើងចូលទៅលើ RGB របស់យើងនេះបន្ទាប់មកយើងចុច control ឲ្យជាប់ហើយយើងคลิกលើវាទៅនេះបែបនេះបន្ទាប់មកយើងចូលលើ alpha ដែរហើយយើងចាក់ពណ៌សអញ្ចឹងយើងចាក់ពណ៌សរបស់យើងនេះគឺនៅលើអញ្ចឹងគឺយើងត្រូវចុច alt delete អូខេនេះបែបនេះអញ្ចឹងយើងបិទ selection យើងទៅហើយបន្តមកទៀតយើងត្រូវ adjust រូបភាពនេះឲ្យវារៀងពណ៌ឲ្យវារៀងដិតអាកន្លែងសឲ្យវារៀងលិចអញ្ចឹងណាអញ្ចឹងដើម្បីយើងធ្វើវាគឺយើងត្រូវចូល image adjustment យកខើនេះអញ្ចឹងយើងដៅកន្លែងនេះមួយតម្លាក់ឲ្យរៀងខ្មៅបន្តិចមកកន្លែងនេះយើងអូសឡើងលើឲ្យរៀងសបន្តិចដើម្បីយើង highlight វាឲ្យវាស៊ីអូខេប៉ុណ្ណេះទៅអូខេឥឡូវខ្ញុំយកប៉ុណ្ណឹងទៅអូខេមកបន្ទាប់មកទៀតវាសវាអត់តាន់ល្អអត់តាន់ស្អាតទេអញ្ចឹងគឺយើងត្រូវចុច highlight មកតង់ពីលើទៀតណាហ្នឹងអញ្ចឹងយើងយក tool របស់យើងនេះ dodge tool អានេះយើងយក highlight បន្ទាប់មកយើងយកវាមកផាត់highlight កន្លែងណាដែលយើងចង់ឲ្យវាភ្លឺអូខេឥឡូវខ្ញុំព្រិចរូបវាធំតិចយើងស្រួលមើលនេះយើងគូវាមកកន្លែងណាដែលរៀងសហ្នឹងយើងគូវាទៅនេះខ្ញុំគូវាមកយើងគូចំហៀងនេះទៀតអូខេអានេះកន្លែងថ្ពណ៌នេះវាត្រូវតែមានពលឺណាហ្នឹងអូខេប៉ុណ្ណឹងទៅតោះមកយើងផាត់ឡើងដៃតិចមកផាត់កន្លែងដៃនេះអូខេសលឺតិចទៅអូខេប៉ុណ្ណេះទៅកន្លែងដៃនេះខ្ញុំថែមបន្តិចទៀតអាយ៉ាចូលនេះប៉ុណ្ណេះទៅអូខេឥឡូវយើងយកប៉ុណ្ណឹងទៅអូកន្លែងសក់នេះយើង highlight វាបន្តិចមកអញ្ចឹងដល់ពេលយើងលេងពណ៌ទៅគឺវាមើលទៅឃើញស្អាតអូខេឥឡូវប៉ុណ្ណឹងទៅបន្តមកទៀតគឺយើងត្រូវចុច select ទៅលើ alpha របស់យើងនេះយើងចុច control ឲ្យជាប់ហើយយើង click លើវាមកឬក៏ shortcut ទៅលើ key គឺយើងត្រូវចុច control alt លេខ6នេះអ្នកនរគ្នាឃើញទេលេខ6នេះអញ្ចឹងវាដូចគ្នានេះគឺ select ដូចគ្នាយើងមើលលេខនេះលេខ2លេខ3លេខ4លេខ5លេខ6អញ្ចឹងបើយើងចង់ select ទៅលើមួយណា layer មួយណាយើងចុច control alt ហើយយើងចុចលេខហ្នឹងមក
ឥឡូវខ្ញុំឈរទៅលើ RGB វិញបន្តទៅទៀតខ្ញុំចូលមកខាង layer របស់យើងខ្ញុំបង្កើត layer មួយនេះខ្ញុំបង្កើត new layer មួយបន្តមកទៀតខ្ញុំចាក់ពណ៌សអញ្ចឹងយើងចុច Alt Delete នេះពណ៌ស select យើងដោះ select សិនរបស់យើងទៅនេះឃើញទេអញ្ចឹងបន្តទៅទៀតអានេះខ្ញុំ rename មួយកុំឲ្យច្រឡំគ្នាខ្ញុំដាក់ថា highlight ហើយខ្ញុំបង្កើតmask មួយអូខេបន្តមកទៀតខ្ញុំបង្កើត new layer មួយទៀត new layer មួយទៀតអានេះខ្ញុំដាក់ថាដាក់លេខ1ទៅខ្ញុំដាក់លេខ1ចំណាំទៅអូខេអញ្ចឹងបន្តមកទៀតគឺយើងត្រូវ copy mask របស់យើងនេះយកមកដាក់អាកន្លែងលេខ1នេះ layer លេខ1នេះអញ្ចឹងដើម្បី copy គឺយើងត្រូវចុច Alt ឲ្យជាប់ចុច Alt ឲ្យជាប់ហើយយើងចាប់ទាញវាយកទៅដាក់ទៅលើ layer ដែលយើងចង់បានណាចង់ដាក់អូខេអញ្ចឹងយើងបន្លែងវាទៅបន្តមកទៀត new layer លេខ1នេះគឺខ្ញុំចាក់យកពណ៌ខ្មៅអញ្ចឹងខ្ញុំចុច Control Delete អានេះ Control Delete បន្ទាប់មកអាកន្លែង layer highlight របស់យើងនេះអានេះខ្ញុំ convert វាទៅពណ៌ខ្មៅវិញ Control Delete ឬក៏ Control I នេះបែបនេះអញ្ចឹងខ្ញុំ clipping មកអញ្ចឹងបើសិនជាវាចេញអញ្ចឹងមកអ្នកទាំងអស់គ្នាពិបាកគូសទៅអញ្ចឹងយើងត្រូវបដូរអាកន្លែង layer លេខ1យើងនេះទៅជា screen បែបនេះអញ្ចឹងយើងមើលទៅវាអត់មានឃើញ highlight ទេអញ្ចឹងយើងផាត់វាឡើងវិញយើងយក brush របស់យើងហ្នឹង brush អានេះខ្ញុំដាក់ប៉ុណ្ណឹងទៅbrush របស់យើងនេះយើងយកវាមកផាត់មកនេះខ្ញុំតម្លាក់ flow បន្តិចអូខេតម្លើងបន្តិចវិញទៅជា select ទៅលើនេះឯណានោះអូខេនេះយើងឈរទៅលើ mask ឈរលើ mask ហើយយើងផាត់វាអូខ្ញុំច្រឡំមិញអូខេបន្ទាប់មកយើងផាត់វានេះមិញអ្នកនរគ្នាមានចាំហ៎មិញខ្ញុំឈរនៅលើនេះខ្ញុំឈរនៅលើនេះហើយខ្ញុំច្រឡំចុចdelete ខ្ញុំច្រឡំចុច selection A អញ្ចឹងហើយខ្ញុំចុច delete អញ្ចឹងអាហ្នឹងគឺ highlight របស់យើងនៅក្នុងនេះ highlight របស់យើងនៅក្នុងនេះអញ្ចឹងនៅពេលដែលយើង select អញ្ចឹងហើយយើង delete គឺវាទៅបាត់អស់ហើយអញ្ចឹងទោះបីយើង highlight កន្លែងនេះយ៉ាងម៉េចក៏វាអត់ចេញឲ្យដែរអញ្ចឹងអ្នកនរគ្នាចំណាំណាអាមិញដោយសារខ្ញុំភ្លេចគិតថាកន្លែងហ្នឹងlayer highlight អញ្ចឹងខ្ញុំ control Z វាមកវិញហើយអញ្ចឹងវាមានដូចដើមវិញហើយអាកន្លែងហ្នឹងអញ្ចឹងអ្នកនរគ្នាប្រយ័ត្នកន្លែងហ្នឹងនេះតិចច្រឡំ control A ហើយចុច delete អីចប់អញ្ចឹងប៉ុណ្្នឹងទៅខ្ញុំឈរទៅលើ mask ហើយខ្ញុំផាត់វាវិញបន្ទាប់មកខ្ញុំចង់តម្លាក់អានេះបន្តិចដូចវាដុតចូលអូខេប៉ុណ្ណេះទៅអញ្ចឹងប្រយ័ត្នដូចខ្ញុំច្រឡំមិញណាអ្នកនរគ្នាអូខេប៉ុណ្ណេះទៅអញ្ចឹងខ្ញុំ highlight វាមកលើនេះបន្តិចកន្លែងដៃនេះកន្លែងតោងអូខេកន្លែងស្មានេះបន្តិចទៅ
thế chẳng bắt đầu máu cái lại ní trong cho highlight về mình tịch lại bỏ so đấy chẳng trong bạc nhiều layer mùi tiết nhung clipping má bắt đầu máu nhung bra về máu nhung cu chân tử anh ấy dân đại hiện tụi dân cu cái lại nè so này highlight nè chân tử thế chân tử okay. Chẳng dương thử đạo về si nghĩa còn đây việc toàn châu sạch nghĩa thế chẳng dương double click từ layer bỏ dương nắng ní dương ca cái lại under layer ní khăn khổm ní phần tay dương cắt vô bỏ cái màu chẳng dương cho ao lại chụp nè khơi nhé lấy nhom cắt toàn tích thế ok con này từ nè dân highlight quyền lư từ cái nè bữa giờ dân chọn highlight thay tiếp cô highlight ở đây để bữa giờ chơi đó nên cái thắng về được hiện từ chẳng dân ai highlight tiệt bàn ở về sò ở về trăng nó thò mà đá bờ lư với trăng máu ok nhưng cho tự độ bỏ máy tranh mình trực tiếp phần này tới ok chẳng bắt đầu mà tiết dân thử sẽ từ lửa bỏ chẳng bỏ dân vô effect dân vô color blend dân clipping mặt màu chẳng cái lại ní dân đôi vô highlight chẳng background dưới hiện có home hiện lường chẳng dân ô bỏ có home thì màu ô nên tịch màu ok bản năng sân tới dân vô mid thu ní dân ô vô bỏ có home mình tí hiện lương mình tí ok dân vô xa đổ chọn đã xa đô cái lại nè ở viện có hố mà nè dân ô với mình tích mà nè bài này nè bài này dân mơ tới viện si kia cho mỗi background này anh ấy trong bạc cao group mũi trong đã thả highlight đấy thế bắt đầu máu anh ấy trong time color với mình tích trong vô effect photo filter dương clipping mặt máu này anh ấy dương ai sẽ đầy bán dương sẽ lạnh đợt rồi dương sẽ lạnh và pana dương ai sẽ đầy bán anh ấy lấy nhôm vô và pan này tới ok bắt đầu máu trong cho việc contrast cho năng màn tịch chẳng contrast tích dương mà cho nó là dầu được dương bắt đầu máu dương đã khơi nơi block đà nè này clipping mà hỏi ấy chẳng dương sẽ rẻ viên tích tờ sẽ rẻ tích tờ con này tờ highlight ô lăng lương tích mà ní thế chẳng anh ấy nhóm bật ở đó name person này anh ấy rupimon bắt to máu dương lên highlight với ban bật này chẳng dân time khứ hay năng photo filter
នេះគឺចេញមកប្រព័ន្ធនេះអញ្ចឹងបើសិនជាកន្លែង photo filter នេះអ្នកទាំងអស់គ្នាចង់ឲ្យវារៀងដិតឬក៏មិនយើងអាច adjust កន្លែងនេះណាអូខេតែឥឡូវខ្ញុំយកប៉ុណ្ណឹងទៅអូខេបន្តមកទៀតឧទាហរណ៍ថាយើងចង់លេងបែប effect យើងលេងចង់បែបស្អីៗអញ្ចឹងណាអានេះយើងធ្វើក្រៅឯងបើសិនអ្នកទាំងអស់គ្នាជួបជាមួយនឹងការងារណាដែលវាត្រូវធ្វើអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើតាមខ្ញុំបានអញ្ចឹងខ្ញុំ copy background របស់យើងនេះមួយអា background ពណ៌នេះអញ្ចឹងខ្ញុំយកវាមកដាក់ខាងលើហើយខ្ញុំចុច screen គឺបែបនេះអញ្ចឹងអានេះខ្ញុំអាចតម្លាក់ opacity វាបន្តិចអូខេបន្តមកទៀតខ្ញុំបង្កើត mask មួយបន្ទាប់មកខ្ញុំលុបផ្នែកខាងលើនេះខ្ញុំចង់ឲ្យវារៀងដិតទៅខាងក្រោមនេះឯងនេះចាប់ទាញវាអញ្ចេះមកអញ្ចឹងយើងមើលទៅវារៀងស៊ីឯងហេប៉ុណ្នេះអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំបញ្ជាក់ឡើងវិញបន្តិចណាអាកន្លែងនេះអាមិញខ្ញុំច្រឡំលុបមិញអ្នកទាំងអស់គ្នាប្រយ័ត្នកន្លែងហ្នឹងមួយគឺហាមប៉ះពាល់គឺអត់អាចត្រូវប៉ះពាល់វាទេដោយសារតែវាគឺជា highlight របស់យើងនៅពេលដែលយើងលុបកន្លែងហ្នឹងយើងចុច highlight កន្លែងនេះក៏វាអត់ចេញឲ្យដែរអញ្ចឹងយើងត្រូវចំណាំហ្នឹងគឺរបៀបធ្វើគឺប៉ុណ្ណឹងសម្រាប់មេហ្នឹងអញ្ចឹងបើសិនជាឆ្ងល់កន្លែងណាអាចសួរខ្ញុំបានអូខ្ញុំភ្លេច highlight កន្លែងនេះមួយទៀតនេះខ្ញុំភ្លេច highlight សក់អញ្ចឹងអ្នកទាំងអស់គ្នា highlight វាយើង highlight យកតែនេះតិចទៅយ៉ាថយចូលនេះចុចយកកន្លែងម៉ាស់របស់យើងហ្នឹងយើងចុចចឹងតិចទៅយើង highlight ទៅសាយសក់ហ្នឹងមើលទៅវាស្អាតណាស់ហ្នឹងហើយឧទាហរណ៍ថាយើង highlight ហើយយើងអត់ចង់បានពណ៌ហ្នឹងឯងយើងចង់បានពណ៌ដូចមុនតែយើងចង់បាន highlight អាហ្នឹងអត់អីទេចាំយើងចូលទៅលុបកន្លែង color blend វិញនេះអានេះខ្ញុំគូ highlight វាបន្តិចសិនបន្ទាប់មកចាំខ្ញុំទៅលុបកន្លែងនោះយកផាត់បែបហ្នឹងទៅអូខេបន្តមកបើសិនជាយើងចង់និយាយថានៅពេលយើងផាត់ចឹងហើយយើងចង់លុប color blend ណានេះលុបអាពណ៌កន្លែងហ្នឹងណាអញ្ចឹងយើងឈរលើ color blend របស់យើងហ្នឹងមកបន្ទាប់មកយើងយក eraser យើងលុបអានេះយើងដាក់ opacity វាកប់ហ្មងទៅដើម្បីវាដាច់ហ្មងនេះអញ្ចឹងវានៅសល់ពណ៌សក់ដូចដើមប៉ុន្តែគ្រាន់តែវាមានពន្លឺវា highlight នេះចឹងទៅអូខេអានេះគាត់យើង highlight វាសអញ្ចឹងណាអូប៉ះកន្លែងនេះបន្តិចប្រាស់វាមកវិញបន្តិចនេះអូខេអញ្ចឹងរូបភាពយើងសម្រាប់មេរៀនកែពណ៌នេះគឺអស់ហើយអញ្ចឹងសម្រាប់artwork វគ្គក្រោយៗទៀតបើសិនជាយើងពាក់ព័ន្ធជាមួយនឹងការកែ color គឺយើងអាចប្រើ style នឹងបានហើយបើសិនជាអ្នកទាំងគ្នាឆ្ងល់ឬក៏អត់យល់អីត្រង់ណាហ្នឹងចាំប្រាប់ខ្ញុំទៀតតាមហ្នឹងទៅអូខេឥឡូវយើងចាំមើលជួបគ្នាមេរៀនក្រោយទៀត